បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹង comment spam បាទទូទៅយើងធ្លាប់រៀនហើយពាក់ព័ន្ធនឹង spam ឥឡូវនេះគឺខ្ញុំសូមអាប់ដេតបន្ថែមទៀតជាមួយនឹង comment spam អញ្ចឹងនៅពេលដែលបងប្អូននេះចូលមកកាន់ Channel យើងហើយយើងចូលទៅកាន់ YouTube Studio បាទជារួមទៅខ្ញុំធ្លាប់បង្ហាញបងប្អូនអរគ្នាពាក់ព័ន្ធនឹង block comment ឬក៏ block word ឬក៏ block link បាទ block link កុំឲ្យគេដាក់ link ឬក៏ដាក់ comment ចូលមកវា spam ដល់ channel យើងធ្វើឲ្យ channel យើងខូចទៅតាមនោះដែរអញ្ចឹងមុននឹងចូលទៅកាន់កន្លែង comment ហ្នឹងគឺខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការ block តិចបងប្អូនចូលមកកាន់ setting បាទនេះជាការរំលឹកមេរៀនបន្តិចណាបាទសូមចូលមកកាន់ setting បន្តមកទៀតបងប្អូននេះសូមចូលមកកាន់កន្លែងមួយទៀតបាទគេហៅថា community បាទកន្លែង community នេះគឺជាការ block user បើសិនជាយើងអត់ពេញចិត្តនៅ channel ណាគឺយើង block ចោលតែម្ដងបាទយើង report block ទៅហើយមួយទៀតពាក់ព័ន្ធនឹង block word បាទពាក្យណាដែលយើងមិនចង់ឲ្យជាប់នៅក្នុង channel យើងបាទយើងបិទចោលទាំងអស់បាទនេះគឺជាការ block word ហើយនឹង block link កុំឲ្យគេ post link ចូលទៅកាន់ comment យើងបាទអញ្ចឹងកន្លែងហ្នឹងត្រូវតែបងប្អូនត្រូវធ្វើទី1 block user ណាដែលយើងមិនចូលចិត្តបាទមក comment ញ៉ៃអីយើងបិទចោលតែម្ដងកុំឲ្យឃើញ channel យើងកុំឲ្យរកឃើញណាលុះត្រាតែគេប្រើ channel ផ្សេងទៅយករកយើងឃើញតែប្រើអាហ្នឹងដដែលរកឃើញទេហើយមួយទៀតបិទពាក្យ sub for sub ឬក៏បិទពាក្យណាដែលមិនស័ក្តិសមជាមួយនឹងពាក្យ big បាទហើយ block link បាទអរគុណបន្តទៀតបងប្អូនសូមចូលមកកាន់ comment បាទយើងចូលមកកាន់ comment តមកទៀតនេះគឺជា comment ដែល YouTube អនុញ្ញាតឲ្យឃើញនៅលើ channel នៅលើវីដេអូយើងបាទតមកទៀតគឺកន្លែងនេះ filter ខ្ញុំអត់បង្ហាញទេខ្ញុំបង្ហាញកន្លែង help for review បាទកន្លែងនេះគឺជា comment ដែលមិនស័ក្តិសមដែលជាប់ block word បាទដូចជាពាក្យនេះគឺ link URL បិទចោលបាទ block word គឺអត់ចេញទេបាទហើយពាក់ព័ន្ធនឹងការ remove នេះគឺខ្ញុំបាន share ហើយគឺ comment remove ចោលបន្ទាប់ពី60ថ្ងៃបាទជារួមទៅ comment កន្លែងនេះបើសិនជាខ្ញុំមិនលុបក៏60ថ្ងៃក្រោយក៏ YouTube លុបឲ្យ auto ដែរបាទនេះណាកន្លែងនេះគឺយើង learn ទៅកាន់ការបិទនៅ comment បាទអញ្ចឹងខ្ញុំអត់បានបង្ហាញទេខ្ញុំគ្រាន់តែបង្ហាញពាក់ព័ន្ធនឹង help for review នេះបងប្អូននេះកុំចុចវិញណាកុំចុចបាទកុំចុចអញ្ចឹងយើងអាចនេះអ្នកដែលដាក់មក link URL នេះក៏មិនអាចដែរព្រោះចូល block link ហើយបាទហើយជាមួយនឹង website មួយចំនួន block link ហើយបើសិនជាបងប្អូនខ្លះក៏ច្រឡំចុចទៀតអាហ្នឹងក៏បញ្ហាដែរនេះបងប្អូននេះបាទអត់មានអ្នកមើលទេហើយដាក់ link URL មកគឺជាប់ដែរគឺមើលឃើញទេបាទនេះ link URL ណាគឺយើង block word បាត់ហើយអញ្ចឹងបាទខ្ញុំឲ្យបងប្អូននេះ block word ហើយមួយទៀតពាក់ព័ន្ធនឹងកន្លែងនេះខាងលើនេះអត់ជាប់បញ្ហាទេប៉ុន្តែបញ្ហាខាងក្រោមវិញអញ្ចឹងវាទាញអាលើនឹងជាប់ទៅជាមួយគ្នាបាទអញ្ចឹងបើសិនជាបងប្អូនគាត់ទៅលុបអានេះក៏បានហើយបាទ block word ហ្នឹងអានេះទៅចេញធម្មតាវិញបាទឃើញទេបងប្អូននេះបាទអញ្ចឹងកន្លែងហ្នឹងគឺចាប់ផ្ដើមលុបចោលទាំងអស់ទៅបាទលុបចោលទៅបាទអូខេយើងមិនបាច់ទុកទេពាក់ព័ន្ធនឹង comment help review ហ្នឹងបើសិនជាច្រឡំចុចទៀតប៉ះពាល់ដល់ channel យើងអាចខូចដល់ channel យើងផងដែរបាទអញ្ចឹងបងប្អូនអរគ្នាឃើញអញ្ចឹងលុបចោលទៅហើយបើខ្ញុំវិញខ្ញុំអត់លុបក៏បានដែរព្រោះខ្ញុំដាក់ set auto ហើយរយៈពេល60ថ្ងៃគឺនឹងលុបបើសិនជាបងប្អូនឃើញកន្លែងហ្នឹងណា comment are remove after 60ថ្ងៃមានថា comment នឹង remove ចោលបន្ទាប់ពី60ថ្ងៃបាទយើង refresh មកតើលុបនៅបាទលុបលឿនដូចជឿអាស្រ័យអ៊ីនធឺណិតបងប្អូនទាំងអស់គ្នាបាទនេះអូខេនៅសា3ទៀត delete ចោលទាំងអស់ទៅឃើញដាក់ comment ចឹងមកមិនឲ្យឃើញបាទហើយយើងនៅសល់តែ public ទេ public នេះគឺអត់បញ្ហាទេបងប្អូនណាបាទជា public បាទគេហើយនៅពេលរៀនក្រោយទៀតខ្ញុំបង្ហាញពាក់ព័ន្ធនឹង filter មានបងប្អូនយើងគាត់ឆ្ងល់ line filter ណាប៉ុន្តែមេរៀននេះខ្ញុំបង្ហាញតែ help for review តែប៉ុណ្ណោះបាទអរគុណច្រើនកុំភ្លេចណាគឺចូលទៅបិទនៅកន្លែង setting បាទកុំឲ្យវាមាននៅលើ channel យើងហើយរយៈពេល60ថ្ងៃវានឹងលុប automatic បើសិនជាបងប្អូនឃើញសារដូចខ្ញុំបាទបើសិនជាអត់ឃើញទេយើងត្រូវចូល set ម្ដងទៀតបាទអូខេយើង block channel block word ហើយនឹង block link បាទអរគុណច្រើនជួបគ្នាវីដេអូក្រោយបន្តទៀតបាទ